មានប៉ុន្មាន5គ្រឿងអេបរ៉ៃនេះ6តែបងប្អូនចេះអារម្មណ៍ចង់បានប្រភេទ Raptor 023ទាំងអស់នេះអាចអញ្ជើញមើលផ្ទាល់បានទីតាំងផ្ទាល់របស់ប៉ែប្រភេទ B នៅសាដេប៉ូស្តុកដឹងកែងរះសាំងសូគឺមិនបងប្អូនរួមគូកោការ12000ដុល្លារជាងទេឯកសារពីដកឡានប្រយតែម្ដងហើយមានប្រភេទ Everest ឬក៏ Raptor ទាំងអស់ហ្នឹងឬក៏ Tivoli ចង់លក់ក៏អាចយកមកលក់បានផងដែរទទួលទិញចូលទាំងអស់អស់ឡានសាតម្លៃជូនបងប្អូនអែមតែម្ដងព្រោះខ្ញុំសូមអសារអ្នករៀបឡានឲ្យខ្ញុំមកមែនតើអែមបងប្អូនណាមើលសិនធំធំទាំងអស់ហើយដាក់កាមេរ៉ាហើយអីបងទៅគាត់មកអែមអើថ្ងៃនេះខ្ញុំសូមធ្វើវីដេអូមួយជូនបងប្អូនទស្សនាអ្នកនាងហែមគិតថាវីដេអូហ្នឹងពេលដែលខ្ញុំប្រហត់ទៅខ្ញុំប្រកាសថាប្រហែលជាយូរដែរបងយើងថតទុកយើងថតទុកប្រាប់ចឹងមកថតទុកចឹងបងប្អូនមើលឲ្យហើយទៅប្រភេទ Raptor យើងមានអត់ដល់15គ្រឿងបងធំទាំងអស់តែម្ដង023មានពណ៌សស៊ីម៉ង់សស៊ីម៉ង់2សពីខ្មៅ1ចំកដាតាមឡងអីណារៀបរៀបអែមណាឆ្លាស់ល្អទេសសំងខ្មៅសំងសអេវរ៉ាស់ទៀតអីមានកដលម៉ែមួយនេះឡងបងប្អូនចេះអារម្មណ៍ចង់បានប្រភេទ Raptor 023ទាំងអស់នេះអាចអញ្ជើញមើលផ្ទាល់បានទីតាំងផ្ទាល់របស់ប៉ែប្រភេទ B នៅសាដេប៉ូស្តុកដឹងកែងរះសាំងសូគឺមិនបងប្អូនចេះអារម្មណ៍ចង់ទិញដាច់ឬក៏បងរំលោវាយដោសេរីបានមកចាប់តម្លៃដូចគ្នាតាមឡងចំពោះការបងរំលោចូលរួមមុន40%នៃតម្លៃឡានទេអាយសាសុំតែ2លឹកឯងសភៅវសាមិនអស់ហ្វូតូបងប្អូនអាចយកប្រភេទ Raptor ដែលស្អាតស្អាតសំណុំខ្លាញ់គោលអស់យកទៅប្រើបានហើយខ្ញុំសុំកាមេរ៉ាជួយឆ្ងាយនេះបានឲ្យឃើញដល់អស់មកមួយដល់អូមានប៉ុន្មាន5គ្រឿងអេបរ៉ៃនេះ6តែនេះដាក់បានប៉ុណ្្នឹងឯងប្រហែលអស់រៀបមែនតើនៅទៀតបងប្អូននៅទៀតនិយាយមែនតើចឹងថាអូអែមែនតើចុះបងប្អូនចេះអារម្មណ៍ខ្ញុំបានសសំងខ្មៅម៉ូដែលមួយណាក៏បានដែរសិតដល់023ទឹកណាំតនីស្រីមកជុំខ្លាញ់គោតនីក្រុមហ៊ុនមិនខ្ជឿនៅអស់តែម្ដងចឹងបងយកបងណាបងប្អូនអាចយកអេប្រេសមកវាយដោបានយកអេប្រេសប្រភេទ SUV មកវាយដោជាមួយឡានដឹកក៏បានដែរដឹងអសោលុយទេចូលរួមគូកោការ12000ដុល្លារជាងទេឯងសារពីដកឡានប្រយតែម្ដងហើយបញ្ជាក់អស់បងប្អូនទេបងប្អូននឹងបញ្ហាខូន CPC អត់ចង់ជាប់ CPC អត់ចង់និយាយថាអត់ឆៃ CPC ទេអាចមកយកបានណាបងប្អូនណាឡើងដើមអត់ដាច់យកលុយដើមទេរំលោះបាន25ខែក្នុងទាំងក្រាបទេបងប្អូនក្រាបទេអាចរំលោះយករ៉ាប់ទ័របានបងបានថាលុយតកេមកបាញ់លុយតកេមក 40% បានហើយយកតែឯងសារសុខម៉ែតែ2លឹកបានហើយធ្វើកសាអត់តែមិនអស់ហ្វូតូបងដកឡានបានភ្លាមតាមដងអត់បវ៉ាឈឺក្បាលច្រើនទេហើយលក្ខការសម្រាប់ដឹងដបហើយដល់ខ្ញុំទេមែនទេបងស្រួលណាហើយបញ្ជាក់អស់ហ្នឹងបើសិនជាបងប្អូនមានប្រភេទ Everest ឬក៏ Raptor ទាំងអស់ហ្នឹងឬក៏ Tivoli ចង់លក់ក៏អាចយកមកលក់បានផងដែរទទួលទិញចូលទាំងអស់អស់ឡានសាតម្លៃជូនបងប្អូនមកអែមតែម្ដងព្រោះចូលចិត្តណាស់អស់ស្អាតស្អាតសំណុំយកមកលេងទឹកលក់អញ្ចឹងហើយអត់ចង្វល់ពួកអីលក់ឡានសាជូនបងប្អូនអត់ឈឺក្បាលទេអត់ឈឺក្បាលទេបងប្អូនយកទៅប្រើក៏ទំនុកចិត្តហើយខ្ញុំគិតថានឹងណែនាំមកទៀតណែនាំបងប្អូនអ្នកស្គាល់មកជួយទិញនៅប៉ែ52ទៀតព្រោះរត់របស់ល្អហើយតតតតតតទៀតហើយអញ្ចឹងតែបើយើងលក់បងមិនល្អគឺលឿនណាស់បងប្អូនលឿនណាស់ហើយសំខាន់គឺទំនុកចិត្តហ្មងព្រោះខ្ញុំលក់មិនចាំបាត់បេះដូងបងប្អូនតាមឡងព្រោះអត់ចាំបាត់អីចាំបាត់បេះដូងដើម្បីតែយើងបេះដូងខាងនេះហើយបងប្អូនមកជួយទិញណានច្រើនច្រើនវាយដូងសេរីហើយណាមែនបងប្អូនអញ្ចឹងបងប្អូនជាចាំអារម្មណ៍អាចអញ្ជើញមើលបានឬក៏តេដុំលេខទូរស័ព្ទក៏បានដែរ066 087 077 2293 59 bye bye ពេលរហ័សយើងញាប់ដល់ហើយ